ចានាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គមYouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទអំពីតារាកំពូលលោកព្រាបសវត្តមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសម្ដាប់ដែលមានចំណងជើងថាគួរឲ្យសរសើរណាស់លោកព្រាបសវត្តនិងក្រុមគ្រួសារបានចំណាយថវិកាជួយជុលសាលារៀនមួយខ្នងដែលមានសភាពទ្រុឌទ្រោមនិងធ្លុះធ្លាយដែលមានទីតាំងស្ថិតនៅឯចានៅឯណាទៅពុកម៉ែបងប្អូន ក៏ចូលតាមដានអត្ថបទជាមួយនឹងនាងខ្ញុំចាប្រិយមិត្តប្រកាសជាបានស្គាល់ច្បាស់រួចមកហើយកំពូលតារាចម្រៀងប្រុសជួមុខក្នុងប្រទេសកម្ពុជាលោកព្រាបសវត្តដែលមកពីពេលចាមកដល់ពេលបច្ចុប្បន្ននេះកំពូលតារាចម្រៀងដ៏មានប្រជាប្រិយភាពរូបនេះបានប្រឡូកក្នុងវិស័យសិល្បៈចម្រៀងក៏ដូចជាទទួលបានកេរ្តិ៍ឈ្មោះល្បីល្បាញមានរយៈពេលជាង2ទសវត្សរ៍មកហើយចា ក្នុងនោះដែរលោកព្រាបសវត្តកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនិងទទួលបាននៅការត្រមត្រយ៉ាងខ្លាំងចាល្បីល្បាញទូទាំងប្រទេសបើទោះបីជាមកដល់ពេលនេះតារាចម្រៀងរូបនេះមានវ័យជ្រេបន្តិចក៏ដោយក៏លោកនៅតែជាតារាជួរមុខឈរនៅលំដាប់ថ្នាក់ដេកមួយដែលរក្សាបាននៅតម្លៃខ្លួនខ្ពស់ជាងគេ នឹងមិនដែលមានព័ត៌មានរឿងអាស្រូវតាល់តែសោះហើយក៏ជាតារាគំរូមួយរូបផងដែរនៅក្នុងវិស័យសិល្បៈចាយ៉ាងណាមិញបើយោងទៅតាមរយៈគណនី Facebook Page របស់លោកហេងឡុងបានមានការរៀបរាប់ឲ្យដឹងថាក្នុងនាមខ្ញុំបាទជាស្រុកកំណត់ចាជាអ្នកស្រុកកំណត់ព្រៃវែងខ្ញុំក៏សរសើរ ទឹកចិត្តរបស់បងព្រាបសវត្តនិងក្រុមគ្រួសារដែលចំណាយថវិកាជួសជុលសាលារៀនមួយខ្នងដែលមានសភាពទ្រុឌទ្រោមនិងធ្លុះធ្លាយនៅឯភូមិស្វាចាភូមិស្វាយឃុំកំពង់សឹងស្រុកព្រះស្ដេចខេត្តព្រៃវែងចាបងប្រុសបានប្រាប់ថាដំបងគាត់ទៅចុះទៅធ្វើអណ្ដូងទឹកជូនប្រជាពលរដ្ឋនៅក្នុងតំបន់នោះ ក៏ប៉ុន្តែនៅពេលដែលដឹងថាសិស្សានុសិស្សនៅសាលានោះខ្វះខាតបន្ទប់រៀននិងដំបូងចាដំបូលធ្លុះធ្លាយទ្រុឌទ្រោមទើបគាត់សម្រេចចិត្តបងវាយថវិកានោះមកជួយជួសជុលវិញចាសូមលើកទឹកចិត្តបងនិងមិត្តភ័ក្តិរបស់បងនៅឯប្រទេសអូស្ត្រាលីសូមបន្តសកម្មភាពមនុស្សធម៌ដែលមានតម្លៃមិនអាចកាត់ថ្លៃបាន មួយនេះចាចាអត្ថបទលោកហេងឡុងបង្ហោះសារពីតារាកំពូលចាតារាចម្រៀងកំពូលលោកព្រាបសវត្តបានជួយថវិកាជួសជុលសាលានៅខេត្តព្រៃវែងក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជាចុងក្រោយខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនចូលទស្សនាតាមដានតាំងពីដើមដល់ចប់ ហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបឡាញនិងស៊ែរសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា